អ្នកទាំងពីរសម្ដែងមិនមែនជាការពិតប្រកបឡើយបាទបើគិតមកដល់សពថ្ងៃនេះអ៊ីមេលីទើបតែភ្ជាប់ស្នេហ៍ជាមួយនឹងដៃគូថ្មីបានជាងកន្លះឆ្នាំប៉ុណ្ណោះក្រោយពីនាងបានចែកផ្លូវជាមួយនឹងអតីតគូស្នេហ៍គឺលោកសកលបាទទើបបង្កាត់ភ្លើងស្នេហ៍ក៏ពិតមែនតែអ៊ីមេលីតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយនឹងគូស្នេហ៍ជាចំហមិនថាការទៅដើរកំសាន្តឬចូលរួមក្នុងកម្មវិធីធំៗនានាឡើយមិនតែប៉ុណ្ណោះនាងថែមទាំងអះអាងថាគូស្នេហ៍របស់នាងជាមនុស្សពូកែយល់ចិត្តខ្លាំងថែមទៀតផងអ្វីដែលគួរឲ្យកត់សម្គាល់មិនត្រឹមតែមានរូបរាងស្រស់សង្ហាប៉ុណ្ណោះទេគូស្នេហ៍របស់អ៊ីមេងលីក៏ជាមនុស្សដៃទូលាយដោយកាលពីកំឡុងពិធីបុណ្យនៃក្តីស្រឡាញ់កន្លងទៅលោកបានឲ្យកាដូទឹកប្រាក់ដល់ទៅ 10,000 ដុល្លារដល់ស្រីស្អាតរូបនេះថែមទៀតផងបាទប៉ុន្តែអ្វីដែលធ្វើឲ្យបាទទស្សនិកជនភ្ញាក់ផ្អើលនៅមុននេះបន្តិចអ៊ីមេងលីបានបង្ហាញរូបភាពមួយសន្លឹកជាមួយគូស្នេហ៍ដោយភ្ជាប់ជាមួយនឹងសារថាបញ្ចប់ត្រឹមនេះប៉ុណ្ណឹងគ្រប់គ្រាន់ហើយមូលហេតុមិនចុះសម្រុងគ្នាមិនមែនមានអ្នកទី3ទេបាសាខ្លីរបស់អ៊ីមេងលីបានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនមានការខមមិនជាហូរហែប៉ុន្តែយ៉ាងណាកណនីគូស្នេហ៍របស់នាងបានបង្ហោះរួបរមគ្នាដោយនិយាយថានេះអ្នកផុសបែកគ្នាហើយឥឡូវកំពុងជាប់គ្នាបាទមានការលើកឡើងថាតាមមើលការបង្ហោះបែបនេះគ្រាន់តែជាការខឹងមួយឆាវរបស់ស្រីស្អាតអ៊ីមេងលីតែប៉ុណ្ណោះតែអ្នកខ្លះទៀតគិតថាអ្នកទាំងពីរសម្ដែងដើម្បីទាមទារការចាប់អារម្មណ៍តែប៉ុណ្ណោះបាទចំពោះចំណងស្នេហ៍រវាងតារាសម្ដែងដែលមានសាច់សក់ខ្ចីដូចជាបណ្ដូជ័យគឺកញ្ញាអ៊ីមេងលីជាមួយនឹងសង្សាររូបសង្ហារបស់នាងគឺបានคล้ายជាគូស្នេហ៍ដែលឆក់បានការចាប់អារម្មណ៍តាមដានខ្លាំងពីមហាជនជាមួយនឹងជីវិតស្នេហាដ៏ផ្អែមល្ហែមរបស់អ្នកទាំងពីរបាទដោយឡែកស្រាប់តែនៅថ្មីៗនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់តារាស្រីអ៊ីមេងលីកំពុងធ្វើឲ្យមហាជនបាទផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងខណៈនៅសុកសុកក៏បានឃើញតារារូបនេះបង្ហោះបាទរូបភាពជាមួយនឹងគូស្នេហ៍ភ្ជាប់នឹងសារនិយាយទៅកាន់គូស្នេហ៍ដោយប្រើពាក្យបញ្ចប់ហាក់បង្ហាញពីចំណងស្នេហ៍របស់អ្នកទាំងពីរកំពុងដើរដល់ផ្លូវបំបែកបាទក្នុងនោះអ៊ីមេងលីបានសរសេរទី1ថាបញ្ចប់ត្រឹមនេះប៉ុណ្ណឹងគ្រប់គ្រាន់ហើយមូលហេតុមិនចុះសម្រុងគ្នាបាទយ៉ាងណាមិញត្រឹមតែសារខ្លីរបស់តារាស្រីរូបនេះក៏ពុំទាន់បញ្ជាក់ឲ្យដឹងច្បាស់ថានាងនឹងសងសាពិតជាបានបញ្ចប់ចំណងស្នេហ៍ពិតមែនឬមួយក៏យ៉ាងណានោះទេតែបើងាកទៅមើលអ្នកគាំទ្រវិញបាននាំគ្នាបញ្ចេញមតិរៀងៗខ្លួនដោយមួយចំនួនបានលើកទឹកចិត្តអ៊ីមេងលីនិងមួយចំនួនទៀតសោកស្ដាយបើសិនជាពួកគេរកម្មរកុសពិតមែនបាទបន្ទាប់ពីបង្ហោះសារទី1មិនបានប៉ុន្មានមុននេះអ៊ីមេងលីបានបន្ថែមសារច្បាស់ៗលើ Facebook ជាថ្មីដោយនាងបានសរសេរឲ្យដឹងថាបញ្ចប់ត្រឹមនេះប៉ុណ្ណឹងគ្រប់គ្រាន់ហើយមូលហេតុមិនចុះសម្រុងគ្នាមិនមែនមានអ្នកទី3នោះទេបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគ្រប់ជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានទស្សនាព័ត៌មាននេះតាំងពីដើមរហូតមកដល់ចប់